จะมีสู้พวกไม้บองโอนออกเนี่ยไงในขยมบาตปอทีวีทัวร์ตำนาซองเปรย์มาเปรย์เจริญบองโอนมาเปรย์เจริญนี่โดยซามาจังดังมากระไรมุ้ยดอกอจ้าบองโอนประกอบเจเคยให้ประกอบเจชิญญาจะซาทากระไรนี่มันเปิดเจมันทอมดาได้บองโอนจังขยมจังบังไฮพวกไม้บองโอนทากระไรนี่ทลบเมียนขมายยืมปิดดามทลบรูเนื้อบองโอนจังเยจังให้กระไรนี่โคเชียกระไรสะสดมวยเตียดบอลโอนเชียกระไรสะสดเราช่างเราเปรย์เราเมื่อตายไปเชียโปรอดกอดชานแต่หมอกบอลสรอนดังพองจังนะบอลโอนให้เมียนสนามใบกอลเพชเมียนใบจานใบไอจังนะบอลโอนนั่งให้ไงเนี่ยยมมอดัดตัดเพียบยูนปกมาบอลโอนยังตัวสนาบอกกอดเชียพลายนั่งให้จำรีตัวสนาจมูกขยมบาตปอทีวีต่างออกเนี่ยบอลโอนโอนประเด็นโดยบางคนมันสดับจังปีขังดามคือละอ่างนี่จีละอ่างโบราณแต่จะทันน้องปริเชอร์เหมือนเต้นในยามบาดมหันโกโรมือบอลตะปอทีวีให้น้องลงบอลพร้ำบันทัวร์ดอกนาบดอตีนี่ให้ก็เคยทานนาตีนี่มีผมนายก็หลบพีหรือก็ผมนายในอ้อมน้องตัวบาทานเนี่ยมันตัวบาทานบางคนมันกระดาษเลยเชียวเจ๊ลืมมันโตนี่บอกมันโตปะทานกับมันโตเนี่ยดันเตะอะไรไม่ได้บอกตัวไอ้เปรย์นี่เปรย์เชียวให้โตโดยสั้นจังยัดสั้นสับชราบางคนแต่ยังเรายังบอกว่าเราพวกมาบางคนยังมาตัวสนาได้เยอะใบเมียนไอ้ให้นงละอ้างบางคนนงละอ้างใบนี้bị ai vậy ban thay chơi bangคนใบนี้ai tha chiใบđãตึกđãกรอบทุนอย่างชีหรือก็ด่าเอาไว้สำหรับหรือจิงกอหรือไอ้เจ้าหรือเราเครื่องเตะมากกว่าบ้างปัจจัยยังไอ้สัมทันมาใบติดทามก็รอนี้บ่มในนี้ไอ้ถ้าด่าอาทิตย์ด่าเจ้าโอ้ด่าเทียบบ้างอย่างให้กิโยมดมกรในขนมรูปนมรูปไอ้จังเต่าจังเยอะตอนไอ้สัมทันบานทาจีกระไรอยู่ทลบรูเนาได้ปัจจัยยังก่อนดังทานในตีนี้มีนบ่มในก็รอด้วยกลุ่มในกลุ่มพี่แต่บานซอตังปีโบราณบ่บอทำไมเนี่ยบ่บอทำไมบ่เคยสัตว์ทำไมบ่ได้ไม่เนี่ยบ่โอนอันนี้คือระบบนั่งไปจุดนอนนามาจุดนอนนาที่บ่โอนนาโอนนี่เห็นสดางนั่นสดางเนี่ยมันกระดับหมดเลยกระดับหมดพี่ซาแล้วบ่นั่งไงบ่โอนเคยเจาะสดางให้จะตะเทียบบ่ในขนมละอ่างพนมนี้บอลโอนประกอบจะชงออะไรไงเนี่ยชงออย่างมาชงอตีมวยละอ่างน้องเวียโดยเกบัดโดยทะเลาะเมียนเหมือนนึกรัวเนาหายเมียนใบโบราณใบเปียงมันดังใบใจได้บอลโอนก่อนนะขยมจะทอดประหารบอลโอนตอนนั้นไงไอ้ยัยร่วมยืมแบบดังประวัติไม่ได้ใช่ไหมก่อนนะยืมได้ดาวตำนานซองเปรย์เต้าจะตะลือไปทานเนี่ยสระไปจังทั้งทางอะไรนึกวิสาติดตะพีลายไพ่บาเมียนกับลายโบราณเมียนไอ้ยังจะตามทอดนำไปไอ้บอลโอนยังตุสนาแล้วไงโดยตะพีลเป็นยังจังนั่งไงเรายังไม่ต้องยังเรียบร้อยปรับปรุงมาบอลโอนยังบอลโอนเป็นแบบปีดามร้ายยังเมียนด้วยที่บะด้วยที่จานได้กระปองไอ้สำหรับด่าเครื่องเตะด่างกอด่าไอ้หรือก็กระรองไอ้ด่าอุปกรณ์หรือก็ด่ากรอบถุงเกียรติงานเตะเช่นยังปลากระอ้อมยังปลากระหลบพิษอย่างไอ้สำหรับดูตึกสำหรับดำใบสำหรับสโลหรือมือก็สำหรับด่ากรอบถุงเกียรติด่างกอด่าอย่างนั้นนะบอกบ้าจะท้ายยังไอ้ใหญ่บานทากระไรนี้ไอ้ทากระไรก็รู้นะว่าทาบานได้ปีครูมีสะสมนั่นก็หลายรูนเอาได้เราเพิ่งไปเลยประวัติศาสตร์มาเยอะคือเป็นม้วนรูนเอาแต่ตามละอ่างรูมตามละอ่างพนมมาจังบอเนี่ยแต่มีนรูมเนี่ยตามละอ่างคือสไตล์จีนเนี่ยทมว่าเนี่ยนกราวน้ำเชอเนี่ยนั่นเนี่ยตอมดาเนี่ยกำโกเนี่ยเติมหรือก็ปลสินายเติมแต่ประธานเนี่ยมีละอ่างทมเอาเจ๊มาจากละอ่างคือเนี่ยนั่งมีอำนาจเจ๊bây giờ mơ rừng chết ha mà chả là an mà chả nôm mất nè này ngày mai với cái chân này bị đàm đấy cứ miền mà chả là an mà chả nôm ở chân tư là cái màu cái màu nhẹ nháy các bạn này cứ đây mà đom tực một thọc này cứ chia cam một sợi bò mà chả nôm nó mà chả là an nè chân là màu nhẹ nháy các bạn này chân cái miền con cà phê cái miền Việt Nam miền ấy chân tư chăm America chăm ấy chân đó bọn hay ca run đâu bị đàm đấy cứ đôi ca vô sạch
សាច់ព្រៃសាច់ព្រៃហ្នឹងយកមកចំជីវិតបរិភោគទៅប៉ុន្តែការវិវត្តនៃការរស់នៅវាចេះតាមក្រោយមកចេះធ្វើផ្ទះចេះរកភ្លើងចេះបង្កាត់ភ្លើងចេះដាំស្លចេះអីចឹងទៅហើយក្រោយមកក៏ចេះទៅរស់នៅបែកពីហ្វូងពីគល់សម្ព័ន្ធអីចឹងទៅក៏មានគ្រួសារមានអីចឹងណាបាយគ្នាយើងមានគ្រួសារបាយពីពុកម្ដាយអញ្ចឹងបាទគ្រួសារយូរទៅចេះតែកើតកូនកើតចៅកើតកូនកើតចៅអីចឹងទៅប៉ុន្តែអកុលភាពនេះក៏យើងមិនបានបញ្ជាក់ថាប្រកាសណាស់ថាមនុស្សរស់នៅគឺយើងអាចបានប្រកាសថាអញ្ចឹងទេព្រោះបំណែកនេះអាចថាជាបំណែកដាក់ឆ្អឹងដែរបាទដូចយើងមានភូមិបុរាណអីជារស់នៅធម្មតាអញ្ចឹងទៅដល់ពេលស្លាប់ទៅបូជាហើយយកឆ្អឹងហ្នឹងដាក់ក្នុងកឡោដាក់អង្គលភាពយកមកតម្កល់ឬក៏ទៅទុកនៅលើឡានឬក៏ក្នុងរូងភ្នំសម័យពីដើមណាបាទជុំអញ្ចឹងបាទអញ្ចឹងហើយបានជនជាតិជងជនជាតិភាគតិចអីនៅតំបន់ស្រុកវាវែងនេះយើងមើលឃើញថាតាមភ្នំមួយចំនួនគឺមានឆ្អឹងបាទដោយសារតែគាត់យកទៅបូជាយកទៅដុតហើយគាត់ប្រមូលឆ្អឹងហ្នឹងមកដាក់ក្នុងកឡោយកទៅដាក់តាមកលៀតភ្នំឬក៏កលៀតថ្មអីចឹងទៅបាទតាមជាងតាមភ្នំកលៀតហ្នឹងយើងទៅឃើញតើស្អីមកជួយើងភ្នំធាតអីបងប្អូនហ្នឹងហើយនៅស្រុកវាលវែងយើងបញ្ជាក់ពុកម៉ែបងប្អូនហ្នឹងហើយនេះក៏នៅក្នុងស្រុកវាលវែងយ៉ាងដែរបាទស្រុកវាលវែងតែគ្រាន់ថាយើងចូលមកជ្រៅបងប្អូនចូលមកជ្រៅបន្តិចចំណាយពេលយើងយូរបន្តិចបាទហើយបើសម្រាប់ខ្ញុំវិញពុកម៉ែបងប្អូនគ្រាន់ថាខ្ញុំវាអត់ដឹងថាប្រវត្តិមិនទេហើយក៏ខ្ញុំអត់ហ៊ាននិយាយទេអានេះគ្រាន់ថាយើងគ្រាន់តែធ្វើជាវីដេអូបង្ហាញពុកម៉ែបងប្អូនទេហ្នឹងហើយទស្សនភាពនៅក្នុងលាអាភ្នំនេះបងប្អូនឃើញស្រាប់ហើយខ្ញុំបើនិយាយវាឆ្ងល់វិញខ្ញុំមនុស្សខ្ញុំបកកែឆ្ងល់បងប្អូនខ្ញុំជឿថាបងប្អូនមកផ្ទាល់ដូចខ្ញុំបងប្អូនប្រកាសជាឆ្ងល់ជាងខ្ញុំទៀតឆ្ងល់ឆ្ងល់យ៉ាងម៉េចឆ្ងល់មើលថ្មដូចគេទៅរៀបដាក់ពីលើហើយដូចហើយនិយាយរួមទៅដូចមនុស្សលើកដាក់ឬមួយគួរយ៉ាងម៉េចឥឡូវខ្ញុំដូចផ្ទះបាទដូចផ្ទះដូចគេលើកដាក់មិនខ្ញុំអត់យល់ខ្ញុំចង់និយាយអានេះដូចខ្ញុំឆ្ងល់ណាបើសិនជាមនុស្សលើកដាក់គោវាមិនរួចបាទតែបើយើងមិនជឿដូចវាអត់សមឥឡូវយើងមើលបងប្អូនថ្មមកផ្ទាំងអញ្ចឹងមកស្មារឹបអញ្ចឹងលើកមកអាប់ជោគគ្នាចេះបាទហើយត្រៀបធ្វើជាដបូលបាទឥឡូវយើងជួយឲ្យចាំមើលយើងឲ្យកាមេរ៉ាជួយចាប់ឲ្យបងប្អូនយើងទស្សនាដូចក្រាស់សាំងបាទហើយចូលមកឡើងតិចលហឹមហើយខ្យល់ចេញចូលបរិយាកាសអីធម្មតាហើយតិចជើងយើងនៅខាងក្រៅទៀតបាទហើយមើលនេះបងប្អូននេះឃើញកុំមកថាខ្ញុំចេះនិយាយហើយចាំមើលកាមេរ៉ាគាត់ចាប់ថ្នាក់បាទហើយខ្ញុំចាប់អារម្មណ៍លើច្រកចូលមានពីរច្រកប៉ុនគ្នាមើលឃើញច្រកនេះមកចូលមកចេះហើយនេះចាញ់ចេះអានេះច្រកមួយទៀត3 4ច្រកដូចជា8ទិសទៀតណាបាទឥឡូវយើងជួយពិចារណាគ្នាបាទខាងក្រោយនេះដូចមានរូងទៅក្នុងទេបងអូអានោះរូងមកគេយកមកបិទអានោះបិទដូចបិទឡើងឲ្យចូលបាទបិទឲ្យចូលចាចង់និយាយថាចេះកន្លែងនេះយើងអត់ហ៊ានចូលបានទេបាទរូងវាទូចពេកអត់ទេវាត្បល់ចូលអាចតែធំបាទអាចធំហើយដូចមានថ្មយកមកត្រៀបបិទរុញពីនោះមកបិទបាទរុញមកបិទមកបងប្អូនអានេះសង្ស័យពីមុនកន្លែងអាសនៈមេធំអីចឹងណាឬក៏មិនចឹងហ្នឹងណាព្រោះវាអាចកំបាំងក្នុងនោះបាទកំណប់ឬក៏អីយើងអត់ហ៊ានថាទេយើងទៅមើលទៅឃើញចឹងបាទរឿងកំណប់រឿងស្អីវត្ថុបុរាណយើងអត់ហ៊ាននិយាយទេយើងការពារព្រោះអីជនខលខូចមួយចំនួនចាំមើលតែចឹងតាមដានព័ត៌មានតាមដានហេតុការណ៍កន្លែងណាផ្លាយដូចជាកន្លែងបុរាណអញ្ចឹងយើងមិននេះទេអញ្ចឹងណាតែសំខាន់យើងឥឡូវយើងឧទាហរណ៍ថាយើងចូលមកយើងលើកនេះវិញពេលយើងចូលមកមានខ្លោងទ្វារគេបាទខ្លោងទ្វារ3បងប្អូនខ្លោងទ្វារ3ហើយចេញទៅចេះនិយាយរួមដូច8ទិសបាទ8ទិសហើយចាំមើលកាមេរ៉ាខ្ញុំចាប់ទៅឲ្យកាមេរ៉ាថតឲ្យជូនពុកម៉ែបងប្អូនថាពិតជាអស្ចារ្យនិយាយមួយម៉ាត់ថាអស្ចារ្យបើថ្មអាភ្នំយើងធម្មតាវាមិនភ្នំនៅពីលើអញ្ចឹងមែនអត់តែនេះអត់ទេណាបងប្អូនគឺទៅរៀបដូចលអាងភ្នំ100នៅលើដីរៀបស្មើហើយមានថ្មកល់ដេបដប់ចឹងទៅហើយថ្មគ្របពីលើដូចដបូលផ្ទះចឹងបងប្អូនដូចដបូលផ្ទះហើយឥឡូវយើងមើលនេះអត់ឃើញទេហើយមានពីមុខចូលខាងនេះចេញខាងនោះចូលវាដូច8ទិសនិយាយទៅកន្លែងនេះកន្លែងអាកំបាំងនិយាយទៅដូចជាប្រកបរឿងរ៉ាវច្រើនណាព្រោះអីពួកខ្ញុំក៏មិនដឹងពីវត្តសាស្ត្រពីមុនមកដែរគាត់ថាយើងឆ្ងល់ខ្លួនយើងណាហើយក៏រៀបរាប់ជូនពុកម៉ែបងប្អូនយើងអញ្ចឹងទៅហ្នឹងហើយស្ថានថ្មវិញដូចរបៀបនៅក្នុងបាតសមុទ្រមានណកកបោមានអីស្អាតហើយអានេះដូចជាទឹកវាយបាទដូចទឹកវាយអាលោកលយមកចេះគឺថាប្រទេសយើងពីមុនគឺសិតតែតំបន់ទឹកសមុទ្រតើបាតសមុទ្រតែដោយសារអីយើងព្រៃយើងហ៎កូនសមុទ្រទឹកដោះមកនោះ
ហ្នឹងអារឿងហ្នឹងវាយើងវាមិនដឹងទេគ្រាន់ថាឥឡូវយើងចង់ផ្ដោតមកកន្លែងនេះវិញបើនិយាយរឿងសមុទ្រជួបភ្នំសពៅភ្នំនាងខ្សែសក់នាងអីហើយនេះក៏បាត់ជាប់គ្នាបងប្អូនព្រមបន្ទល់ជាប់មួយគ្នាទេបាទអញ្ចឹងវាអាចថាកន្លែងនេះវាសមុទ្រមិនដឹងស្អីមិនដឹងទេបងប្អូនហើយយើងគ្រាន់តែការសង្ស័យរបស់យើងហើយក៏យើងមិនអ្នកស្រាវជ្រាវរឿងអញ្ចឹងដែរអានេះគ្រាន់ថាឃើញកន្លែងណាប្លែកមកថតជូនពុកម៉ែបងប្អូនហើយថ្ងៃនេះអត់ដំណើរផ្សងព្រេងតាណាម្ដងថ្ងៃនេះចូលលអាងម្ដងបងប្អូនតែលអាងមិនមែនភ្នំធំទេជំរាបពុកម៉ែបងប្អូនយើងអញ្ចឹងគឺអត់ធំទេគឺលអាងស្មើដីរៀបដូចមនុស្សយកទៅធ្វើដូចជាមនុស្សយកទៅតុបមិនទេបងប្អូននឹងអត់យល់ដីរៀបបាទមកដីរៀបអត់មានភ្នំឡើងចុះអីខ្ពស់ទេបងប្អូនខាងលើដូចតបូលការ៉ាសាំងបាទហ្នឹងហើយឥឡូវចេះម្ដុំរាប់តោនយើងនិយាយរឿងអានេះហើយតែយើងចង់ផ្ដិតទិដ្ឋភាពពីលើតបូលដូចផ្ទះដូចអីយើងឲ្យបងប្អូនយើងទស្សនាតិចទៅកុំឲ្យថាយើងនិយាយហើយយើងអត់មានរូបភាពឲ្យបងប្អូនយើងទស្សនាព្រោះអីឡើងរួចដែរអត់ដែរឡើងដែរយ៉ាងមិនដែរអត់ដឹងហើយចង់និយាយបើយើងនិយាយអញ្ចឹងបងប្អូនយើងគាត់ចង់ទស្សនាហើយមែនអត់ហ្នឹងអញ្ចឹងយើងចង់ផ្ដិតទិដ្ឋភាពមើលខាងក្នុងខាងក្រៅទៅដូចយើងនិយាយអត់អញ្ចឹងឲ្យបងប្អូនយើងចម្ងល់ដូចយើងហើយខ្ញុំជឿថាឆ្ងល់ហើយបាទបើសិនតែបានមកផ្ទាល់ខ្ញុំជឿថាបងប្អូនឆ្ងល់ជាងយើងទៀតឆ្ងល់ចុះមិនថ្មហ្នឹងមិនវាទៅជាប់អញ្ចឹងរៀបមិនអីមិនខ្ញុំជឿឆ្ងល់ហើយមិនមែនលអាងភ្នំនេះទេណាបងប្អូនខ្ញុំជឿហើយជឿតែមិនលអាងភ្នំធំទេគឺនៅដីរៀបទេបាទកន្លែងនេះបើកាន់ថ្មធំបាទតប៉ែតឲ្យយកមកដាក់ជុលគ្នាមិនខ្ញុំអត់យល់កាន់តែចង់ដឹងកាន់តែឆ្ងល់វាស្មុគស្មាញពេកយើងមិនដឹងថាកើតមកដល់របៀបមិនបានចេញជារូបរាងអញ្ចឹងហើយជាប់តែតិចឲ្យបងប្អូនដូចអង្គរវត្តយើងរួចទៅរៀបថ្មយើងចង់ឲ្យហ៊ានចូលទេណាមកជុលគ្នាបាទចូលតិចថាដូចមានស្អីដូចមាននិយាយទៅពិបាកនិយាយបងប្អូនឥឡូវហានគរនិយាយម្ដងចម្ងល់អានេះខ្ញុំឆ្ងល់ខ្លួនខ្ញុំទេបងប្អូនមកដុំពីក្រោមទៅលើដុំនោះមកលយមកនេះនេះដាក់កលមកដុំនេះលើកមកដុំធំដាក់មកចេះហ្នឹងហើយក្រោយយើងនេះដាក់ទុយទៅរៀបទៅតំណល់ចឹងមកមកចេះហើយមើលណែកាមេរ៉ាងើយឲ្យបងប្អូនយើងឃើញតើឥឡូវយើងចាប់គ្នាតើឥឡូវ4ដុំនេះ4ដុំទៅបងបាទ4ដុំយកមកដាក់ទល់គ្នាពីលើហើយអត់ទឹកភ្លៀងណាបញ្ជាក់ពុកម៉ែបងប្អូនគុំថាទឹកគឺអត់ទឹកទេអត់មានភ្លៀងដូចតបោផ្ទះចឹងបាទឥឡូវយើងថតជូនពុកម៉ែបងប្អូនយើងតិចទៅកុំឲ្យថានិយាយយើងចូល fix ហ្នឹងហើយចូល fix ហ្នឹងហើយអញ្ចឹងបងប្អូនតកតងពីគុលភេទនេះក៏មានរឿងរ៉ាវប៉ុណ្្នឹងឯងដោយសារតែខ្ញុំមានសន្និដ្ឋានបែបនេះស្ប៉ាប្រពន្ធហ្នឹងស្ប៉ាធំទៅអូយអាចចាប់បានទេអត់បានថតទៅពីបានស្ប៉ាសទៅពីវិញអូមកដល់ចង់ប៉ុនមនុស្សថតមិនទាន់ទេពីលើហក់ពីលើទៅនោះអូយឡើងគឺដើមឈើបងធំណាស់ធំជាងណាវេបឈោមកដល់ម៉ែជាងមើលដើមឈើប៉ុណ្ណេះបងប្អូនដល់ដល់បាត់បើគួរនិយាយស្វាលងមកវិញលើរ៉ាវទៅចេះថាស្វានេះធំមែនទេហើយស្អាតធំជាងក្មេងអាយុ3ខួបទៀតស្វាសបាទស្វាសបងស្វានេះយើងជួបលើមុនម្ដងបាទស្វាសបាទទេតាគេនៅដូចថាកន្លែងគេកន្លែងគេរស់នៅកន្លែងគេគាត់ដាក់ឈ្មោះថាឡាងស្វាសដាច់ស្វាសមានតោបឋានទៅវិញបងប្អូនក្បាលទេបងប្អូនហ្នឹងព្រោះកន្លែងនេះកន្លែងគេបុរាណតំបន់គេការពារអ្នកកាប់ឈើកាប់អីចឹងបាទអ្នកមកណែបងប្អូនបន្តបន្តិចមុននឹងបញ្ចប់ដោយសារតែខ្ញុំធ្លាប់ទៅឡាងស្ថានីយ៍បរិយាប្រវត្តិទៅក៏ខ្ញុំបានអានអំពីការរុករកឃើញនៅកំណៃគុលភេទទាំងអស់ហ្នឹងបាទហើយគុលភេទនេះគឺនៅពេលដែលគេកប់សពទៅគេយកក្អមយកគុលភេទទៅដាក់ចុងជើង2ក្បាល2ហើយគេដាក់គ្រឿងប្រើប្រាស់ដាក់គ្រឿងអលង្ការមានអីចឹងណាបងដែលនៅរស់ហ្នឹងគាត់ស្រឡាញ់បាទអមគិនខ្លួនហ្នឹងហើយគេកប់ទៅណានោះដាក់ដល់ម៉ូតូដល់អីទៀតឥឡូវគិរីរតនគិរីបាទទៀតទៅរបស់ដែលមនុស្សរាប់នៅរស់ហ្នឹងគាត់មានអីប្រើប្រាស់គឺទៅវិញគេដាក់ឲ្យរបស់ណាដែលស្រឡាញ់មានកាវមានស្បែកជើងមានកប់ទាំងម៉ូតូមានកាតទូរស័ព្ទម៉ូតូហ្នឹងវាយចោលខ្ទេចដាក់គេហ្នឹងឲ្យអានេះបានន័យថាគាត់មុនទៅដូចថាស្រឡាញ់របស់គេអត់នេះទេគេជូនឲ្យទាំងអស់ហ្នឹងហើយដែលធ្លាប់នៅរស់ហ្នឹងបាទហ្នឹងហើយបងប្អូនប៉ុណ្ណឹងចុះហើយបងមានថែមអត់មានខ្ញុំអត់មានទេពុកម៉ែបងប្អូនមានតែគោរពជូនពរបាទបងប្អូនដែរ
ចំណាយពេលមានតម្លៃមកតាមដានវីដេអូហើយខ្ញុំនឹងធ្វើវីដេអូបន្តទៀតតាក់ទងនៅតំបន់នេះបាទជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលជួបតែក្តីសុខដែលចម្រើនលោកទទួលទីមានបានហើយជួបតែពុទ្ធពរបុណ្យការក៏យុវណៈសុខៈពលៈឲ្យគ្រឿងគ្រៀបពីការៈដតីណាឡើយបាទ បាទសូម